បាទសូមអរគុណបាទអញ្ចឹងលោកកតងយើងដល់ព័ត៌មានទី3លោកកតងបាទបាទបាទគឺថាលោកស្រីនិងកញ្ញាគឺថាបាញ់សម្លាប់ទៀតហើយលោកកតងបាទអឺខ្មាំកំភ្លើងដែលបាញ់សម្លាប់ DJ ចាក់ភ្លេងស្លាប់លឿនតុកគឺជាមន្ត្រីកងរាជវិហិតពាក់ស័ក4បាទនៅទីបំផុតអតសញ្ញាណខ្មាំកំភ្លើងដែលបាញ់សម្លាប់ DJ ចាក់ភ្លេងស្លាប់នៅលឿនតុកកាលពីថ្ងៃទី9ខែមករាឆ្នាំកន្លងទៅនេះត្រូវបានកម្លាំងសមត្ថកិច្ចកំណត់អតសញ្ញាណបានខណៈដែលបរិអញ្ញាអមសាលាដំបងរាជធានីភ្នំពេញចេញដេកាបញ្ជាឲ្យចូលខ្លួនផងដែរជនសង្ស័យឈ្មោះដួងមនីរតអាយុ27ឆ្នាំមានទីលំនៅភូមិព្រែកថ្មីឃុំព្រែកអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលត្រូវកំណត់ឲ្យបង្ហាញខ្លួននៅអធិការដ្ឋាននគរបាលខណ្ឌដូនពេញបានមុនថ្ងៃទី3ខែកុម្ភៈឆ្នាំ2020ដែលជនដៃដល់បាញ់សម្លាប់ DJ ហូមីនីគឺជាមន្ត្រីកងរាជវិហិតពាក់ស័ក4ឈ្មោះដួងមនីរតពេលនេះសមត្ថកិច្ចក្រសួងមហាផ្ទៃបានបញ្ជូនដីកាទៅគ្រប់ច្រកព្រំដែនទូទាំងប្រទេសដើម្បីតាមចាប់ខ្លួនជនដៃដល់រូបនេះមកផ្ដន្ទាទោសតាមច្បាប់សូមបញ្ជាក់ជនរងគ្រោះដែលត្រូវខ្មាំងកំភ្លើងបាញ់សម្លាប់ឈ្មោះហូមីនីជា DJ ចាក់ភ្លេងនៅក្លឹបកំសាន្តក្នុងភោជនីយដ្ឋាន Happiness សូមរំលឹកថាមុនពេលកើតហេតុគេឃើញបរិសុទ្ធរងគ្រោះនិងខ្មាំងកំភ្លើងបានជិះរថយន្តមកជាមួយគ្នាដើម្បីហូបសុបពេលជិះមកដល់ភោជនីយដ្ឋានជនរងគ្រោះបានដើរចូលក្នុងហាងអង្គុយតុកមុនឯជនដៃដល់ក៏នៅរៀបចំចតរថយន្តនៅខាងក្រៅបន្ទាប់ពីចតរថយន្តរួចជនដៃដល់បានដើរចូលក្នុងហាងនិងទាញកាំភ្លើងផ្អឹបសៀតបកាជនរងគ្រោះមួយគ្រាប់បណ្ដាលឲ្យជនរងគ្រោះអង្គុយស្លាប់លើតុកបាទលោកស្រីទស្សនវិជ្ជានោះគឺត្រូវបានអ្នកសារព័ត៌មានយើងចូលទៅថតយកទស្សនវិជ្ជានេះដែរបាទហើយទៅធ្វើការផ្សាយបន្តផ្ទាល់ដែរនៅក្នុងថ្ងៃកើតហេតុដែលមានអំពើឃាតកម្មដែលប្រព្រឹត្តទៅលើ DJ Homenia ដែរបាទ DJ Homenia នេះគឺគាត់ធ្វើការនៅឯក្លឹប Happiness គាត់គឺជាមនុស្សដែលមានប្រជាប្រិយភាពខ្លាំងណាស់តាមដែលមិត្តភ័ក្តិរបស់គាត់បានផ្ដល់ព័ត៌មានមកឲ្យខាង TNM យើងដែលធ្លាប់ស្គាល់នោះគឺគាត់ថាមានានេះ slow ទេបាទហើយរស់រាយរាក់ទាក់ចេះស្រឡាញ់រាប់អានមិត្តភក្តិបាទអញ្ចឹងការស្លាប់របស់គាត់នេះធ្វើឲ្យមិត្តភក្តិបងប្អូនសាច់ញាតិនេះគឺអាឡោះអាឡៃមែនទែនបាទដែលធ្លាប់តែរស់រវើកនៅក្នុងក្លឹប Happiness ដែលពេលចូលទៅគឺបានសប្បាយគ្រប់គ្នានៅពេលដែលឃើញ DJ Homenia នេះគឺពាក់មុខកតឹប DJ ពង្វិលដៃលើថាសនេះគឺថាធ្វើឲ្យបងប្អូនយើងមិត្តភ័ក្តិរបស់ពួកគាត់ដែលបានចូលទៅកំសាន្តនៅក្នុងក្លឹបមួយនេះគឺបានសប្បាយរីករាយជារៀងរាល់រាត្រីតែម្ដងបាទហើយនឹងដៃគូសិល្បៈជាមួយគ្នានៅក្នុងក្លឹបនេះទាំងសន្តិសុខទាំងបុគ្គលិកបាទគណៈគ្រប់គ្រងរបស់ក្លឹបគឺអស់ឡៃមែនតែនស្ដាយសំណោះ DJ មីនីនេះដែលបានបាត់បង់ជីវិតទៅមិនគួរឡើយដោយជាមិត្តភក្តិគ្នាទេបាទបើតាមដែលយើងដឹងនោះដែលគិតកររូបនេះបាទហើយជាមន្ត្រីកងរាជអាវុធហត្ថទៀតបាទនឹងចេះអ្វីដែលឈានទៅដល់ការបាញ់សម្លាប់នោះយើងនៅមិនទាន់ដឹងនៅឡើយដោយសារតែយើងមិនទាន់ចាប់បានជនដៃដល់បាទអញ្ចឹងឥឡូវនេះសមត្ថកិច្ចកំពុងតែតាមចាប់ប៉ុន្តែមិនដឹងចាប់បានពេលណាណាមិនដឹងបាទហើយចេះបើចាប់បានទៅបានជននឹងអាចសារភាពថាកំហុសអីរឿងអីដែលឈានទៅដល់ដាច់ចិត្តសម្លាប់បណ្ដា DJ មីនីនេះលោកកតុងយើងឃើញថាជនរងគ្រោះក៏ដូចជាជនល្មើសបានជិះរថយន្តជាមួយគ្នាលោកកតុងប៉ុន្តែហេតុអីបានជាមានមូលហេតុអីបានជាល្បងទៅកន្លែងសົບនោះដើម្បីធ្វើឃាតទៅដល់ជនរងគ្រោះតែម្ដងហើយបើតាមខ្ញុំយល់ឃើញថាពីរអ្នកនោះដូចជាមិត្តភក្តិផងលោកកតុងបាទដែលខ្ញុំបានបញ្ជាក់អំបញ្ញមិញអញ្ចឹងថាសិតតែជាមនុស្សដែលស្គាល់គ្នាមិត្តភក្តិរាប់អានគ្នាហើយហើយបបួលទៅនេះគឺថាបបួលទៅញ៉ាំអីនៅក្នុងហាងនោះទេបាទដោយខ្លួននឹងចុះពីឡានមុនទៅហើយឃាតករណាចុះពីឡាននឹងតាមក្រោយទៅកាន់កំភ្លើងទៅផ្អឹបសៀតផ្កាតែម្ដងហើយរឿងអីដែលយើងទៅប៉ុនប៉ងរបៀបថាប៉ុនប៉ងសម្លាប់គ្នានៅក្នុងហាងនោះទៅវិញបាទគួរណាស់តែទៅកន្លែងណាផ្សេងអីដែលអាចជាកន្លែងដែលស្ងាត់ហើយនឹងអាចនឹងបាញ់សម្លាប់ចោល
ប៉ុន្តែបែរទៅជាអញ្ចឹងទៅវិញវាទៅជារឿងផ្សេងទៅវិញខ្ញុំមើលទៅគឺថាវាយើងពិបាកនៅក្នុងការសន្និដ្ឋាននៃមូលហេតុនៃការសម្លាប់នេះណាទោះតែយើងចាប់បានជនដៃដល់នេះដែលបានប្រព្រឹត្តគឺយើងនឹងអាចដឹងគាត់សារភាពទៅយើងដឹងការពិតថាដោយសាររឿងប្រច័ណ្ឌរឿងស្នេហារឿងជពាក់លុយមិនសងរឿងឌឺដងរឿងគំនុំសងសឹកអីយ៉ាងម៉េចយើងមិនដឹងទេបាទដូច្នេះយើងផ្សាយគ្រាន់តែជាព័ត៌មានបឋមដែលយើងទទួលបានតែប៉ុណ្ណោះទេហើយមួយទៀតអលលោស្រីមួយរយៈចុងក្រោយនេះយើងសង្កេតឃើញថាបុគ្គលជាមន្ត្រីកងរាជអាវុធហត្ថលើផ្ទៃប្រទេសចំនួន4នាក់ហើយបើសរុបទៅបាទនៅដើមឆ្នាំ2020នេះគឺបើកឆាកបើកសក្ការៈថ្មីមកគឺថាស្អុយរលួយជាមួយនឹងបុគ្គលបាទដែលជាមន្ត្រីកងរាជអាវុធហត្ថតែម្ដងនៅលើទំព័រព័ត៌មានទំព័រ Facebook បាទគឺរឿងអាស្រូវនេះគឺការប្រព្រឹត្តខុសច្បាប់បាទល្មើសច្បាប់តែម្ដងបាទដែលនៅក្នុងនោះគឺថារាជរដ្ឋាភិបាលកម្ពុជាហ្នឹងគឺមានការកត់សម្គាល់ឃើញដូចនេះដែរអញ្ចឹងហើយបានថាកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលប្រព្រឹត្តនៅសកម្មភាពការងារល្អប្រសើរនោះគឺយើងគួរឲ្យកោតសរសើរហើយបាទប៉ុន្តែមានបុគ្គលទេដែលជាមន្ត្រីកងរាជអាវុធហត្ថមួយចំនួនតូចទេដែលប្រព្រឹត្តល្មើសបំពានទៅលើច្បាប់បាទអញ្ចឹងទេវាអាចធ្វើឲ្យប៉ះពាល់ទៅដល់កងរាជអាវុធហត្ថលើផ្ទៃប្រទេសទាំងមូលដែលធ្វើឲ្យបុគ្គលខលខូចរបៀបនេះធ្វើឲ្យប៉ះពាល់អញ្ចឹងវាជារឿងមួយដែលធ្វើឲ្យមានការអាប់អោនទៅដល់អង្គភាពបាទកងរាជអាវុធហត្ថយើងដែរព្រោះតែអលលោកស្រីប្រិមិត្តទានអមសូមជម្រាបថាអ្វីដែលជាការប្រព្រឹត្តរបស់មន្ត្រីកងរាជអាវុធហត្ថនេះមិនមែនក្នុងក្របខ័ណ្ឌមន្ត្រីកងរាជអាវុធហត្ថលើផ្ទៃប្រទេសរបស់ប្រទេសកម្ពុជាយើងរបស់រាជរដ្ឋាភិបាលកម្ពុជាយើងទេវាជាសកម្មភាពបុគ្គលបាទអញ្ចឹងប្រិមិត្តខ្លះរឿងបុគ្គលទេបាទប៉ុន្តែគាត់ទាញយកហេតុផលហ្នឹងទៅវាយប្រហារទៅដល់អង្គភាពមួយទាំងមូលបាទយើងមិនអាចទាញយកហេតុផលរបៀបនេះទេបាទបុគ្គលម្នាក់ដូចជានៅក្នុងអង្គភាពធានអឹមជាក់ស្ដែងបាទបាទយើងមានបុគ្គលជាអ្នកសារព័ត៌មានជាសហការីយើងខ្លះទៅពីមុននោះដែលជាអតីតសហការីធានអឹមក៏បានប្រព្រឹត្តខុសឆ្គងបាទរឿងបុគ្គលរបស់គាត់ក្នុងនាមអ្នកសារព័ត៌មានដែលជ្រុកក្រោមដំបូលធានអឹមហើយគាត់ក៏បានឈប់ពីកន្លែងការងាររបស់យើងធានអឹមទៅការនៅកន្លែងផ្សេងអីចឹងទៅណាហើយយើងនិយាយពីអតីតបុគ្គលិករបស់ធានអឹមពីមុនដែលប្រព្រឹត្តខុសឆ្គងដែរខុសពីវិជ្ជាជីវៈអីជាដើមអញ្ចឹងជាក់ស្ដែងគឺថ្មីថ្មីហ្នឹង4នាក់អលលោស្រីណា4នាក់ដូចនៅក្នុងរូបភាពនេះឯងគឺទី1នោះគឺលំហៈដែលត្រូវបានគេដាក់រាសនាមថាលំហៈហ្នឹងគឺដាក់រាសនាមថាជូបវៃបាទជួយសំទោបាទជូបចាប់ចម្រិតបាទករណីចាប់ចម្រិតមួយដែលបានកើតឡើងដែលមានពាក់ព័ន្ធឈ្មោះលោកលឹមហៈបាទដែលជាមន្ត្រីកងរាជអាវុធហត្ថអដល់ទី2នោះគឺសប៊ុនសឿងជួបវាយតែម្ដងបាទជួបវាយវាយពីណាវាយលឺថាគេត្រូវបត់ចោតវាយលោកទុយស្រស់ហ្នឹងតែយកទៅគុំកាំងនៅទីមេជ័យនោះវាយតស្លាប់បាទអហើយទី3នោះជួនរតនាគឺជួបបុកជួបបុកបាទជួបបុកហ្មងបាទមិនធម្មតាទេបាទបើមិនគិតងប់ហើយជួបបុកមួយទៀតនោះគឺដួងមនីរតដួងមនីរតនេះគឺថាជួបបាញ់ជួបបាញ់នេះអាបាញ់មិញនេះបាទបាញ់សៀតប្រការនេះជ័យគេនឹងបាទអញ្ចឹងបាននេះថា4នាក់ហើយបើទំព័រសក្ការៈថ្មី2020ខែមករានេះអលលោស្រីនេះគឺជាការលើកឡើងរបស់ធានអឹមក្នុងន័យបង្ហាញពីបុគ្គលមួយចំនួនដែលជាមន្ត្រីកងរាជអាវុធហត្ថដែលបានប្រព្រឹត្តល្មើសច្បាប់និងខុសច្បាប់បាទដូច្នេះការរឹតបន្តឹងនៅការប្រើប្រាស់អាវុធបាទនៅទូទាំងប្រទេសគួរតែត្រូវបានពិចារណាឡើងវិញដោយសារតែការធ្វើសកម្មភាពបាញ់ប្រហារគ្នាដោយការប្រើប្រាស់សពាវុធដូចជាកំភ្លើងនេះគឺវាកាត់ញឹកញាប់ពេកហើយនៅក្នុងដំណាក់កាលចុងក្រោយនេះបាទដូច្នេះទេយើងសង្ឃឹមថាមន្ត្រីកងរាជអាវុធហត្ថក៏ដូចជាមន្ត្រីកងកម្លាំងប្រដាប់អាវុធទាំងអស់ដែលជាបាទមេកោយបាទគួរតែមានការត្រួតពិនិត្យឲ្យបានត្រឹមត្រូវចំពោះការអនុញ្ញាតឲ្យទាហានពលទាហានបាទនៅក្រោមអាវាតរបស់ខ្លួននេះកាន់អាវុធបាទពីព្រោះកំភ្លើងអលលោស្រីបាទកំភ្លើងបងគេនិយាយថាហ្នឹងអត់ស្គាល់ម្ចាស់មិនស្គាល់ម្ចាស់ទេណាបាទអាហ្នឹងតាទាញមកដាក់ហើយត្រូវងាប់ហើយបាទអញ្ចឹងគឺការគ្រប់គ្រងអាវុធគួរតែត្រូវបានពិចារណាឡើងវិញហើយធ្វើការត្រួតពិនិត្យឲ្យបានត្រឹមត្រូវមិនអាចឲ្យបុគ្គលជាមន្ត្រីកងប្រដាប់អាវុធប
បាទយកអាវុធឬកំភ្លើងទៅបាញ់សម្លាប់បាទគេដូចនេះទេហើយចុងក្រោយនេះគឺដួងមនីរដ្ឋនេះសាក់4សាក់ 4PM សាក់ 4PM បាទមិនធម្មតាទេបាទហើយក្មេងទេណាអអន្តិតមួយនោះបាទយឿនវ៉ាន់យឿនវ៉ាន់ដេតនោះតែហ៊ានសាក់4ដែរបាទបាញ់បាញ់សម្លាប់គឺគូទៅដឹងគឺប្អូនស្រីជនរីណានេះបាទឥឡូវនេះគឺដួងមនីរដ្ឋហ្នឹងសាក់4ដូចគ្នា PM ទៅបាញ់សម្លាប់DJ Homini បានន័យថាកងប្រដាប់អាវុធទាំងឡាយដែលមានសិទ្ធក្នុងការប្រើប្រាស់អាវុធនេះគួរតែមានចិត្តធ្ងន់ណាស់អរលោកស្រីបាទចិត្តធ្ងន់ណាស់គេប្រើប្រាស់អាវុធនឹងភាកច្រើននោះគឺក្នុងសម័យដែលមានសង្គ្រាមណាក្នុងការកំចាត់ខ្មាំងសត្រូវទេគេមិនដែលយកកភ្លើងនៅក្នុងសម័យសុខសន្តិភាពស្ពីឆ្កេះស្ដៅសំញែងនៅក្នុងក្រុងណាបាទហើយទៅកំញោញគេឯងឬក៏ដកបាញ់ប្រហារគេឯងនៅកដាក្រុងនៅក្នុងផ្ទះនៅក្នុងអីចឹងទេបាទនេះគឺសុខសន្តិភាពបាទគួរណាស់តែមានការគ្រប់គ្រងអាវុធឲ្យបានល្អមិនចាំបាច់ឲ្យប្រើរឹតតែល្អពីព្រោះគេប្រើនេះក្នុងករណីចាំបាច់តែលើកងកម្លាំងការពាររក្សាសន្តិសុខសម្រាប់ធ្នាប់ជូនដល់ថ្នាក់ដឹកនាំគឺដូចជាប្រជាពលរដ្ឋដូចជាកងអង្គរៈណាលោករដ្ឋាកងអង្គរៈត្រូវតែមានកំភ្លើងគ្រប់ដៃហើយត្រូវមានកំភ្លើងគ្រប់ប្រភេទមានទាំងខ្លីទាំងវែងទាំងស្វ័យយ័តអឺសំទោសកំភ្លើងស្វ័យប្រវត្តិបាទគេហៅថាកំភ្លើងយន្តណាបាទកំភ្លើងយន្តបាទហើយកងរក្សាសន្តិសុខឯមួយចំនួនដែលចាំបាច់ការពារប្រមុខហើយនឹងគេហៅថាត្រឹមថ្នាក់ដំស្នៃមានសិទ្ធិប្រើប្រាស់កំភ្លើងបាទណាថ្នាក់ដំស្នៃចាស់ទុំហើយបាទចាស់ទុំឆ្លងកាត់សង្គ្រាមវិជាឆ្អន់ហើយចេះកំភ្លើងដែលគាត់មានហ្នឹងគាត់មិនតឹងដាក់នឹងឆ្កេះផងគាត់ទុកអង្គបឡានគាត់អង្គបោគាត់ចោលផងបាទជ្រេះចាប់ទៅទៀតមិនតឹងប្រើមិនតឹងគាត់ដឹងថាបាញ់ស្អីបើស្រុកសុខសន្តិភាពហើយប៉ុន្តែនេះកងកម្លាំងប្រដាប់អាវុធដែលមានអាយុក្មេងៗនេះដូចស្ទាវអញ្ចឹងបាទឆាវឆាវណាស់បាទហើយសាក់4សាក់5ដែរនេះអាយុ20ជាងអីទេខ្លះដល់ផ្កាយមានកំភ្លើងស៊ីឆ្កេះនេះនិយាយថាពេលអួតសំញែងសំដែងរឹតអស់ចាណាស់នៅវងផឹកស៊ីក៏យកកំភ្លើងនឹងដាក់លើតុកដាក់ស៊ីឆ្កេះបង្ហើបបង្ហាញឲ្យគេឃើញថាអស់ចាបាទបាទអានេះគឺយើងនិយាយចំចំតែហ្មងក្មេងៗទេជួនកាលមិនដើរបានឆ្លងកាត់សាលាវឹកហាត់អីណាយោធាយុទ្ធិនស្អីមកពីណាទេគ្មានស្គាល់សមរភូមិបាញ់បោះស្អីទេបាទឡើងតាមជើងខោឡើងតាមរោមជើងទៅមានសាក់មានផ្កាយសំញែងកំភ្លើងគម្រាមគេគម្រាមឯងបាទដើរផឹកស៊ីបាញ់បោះអីចឹងទៅអានេះយើងនិយាយចំកន្លែងនេះត្រូវតែធ្វើកំណែតម្រង់ឡើងវិញនៅក្នុងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទទាំងអស់បាទសូមកាត់លោកកតង់តិចបាទតកតងទៅនឹងប្រទេសយើងមានសុខសន្តិភាពហើយមែនទេអញ្ចឹងគួរតែតាមហាងមួយចំនួនដែលជាកន្លែងហូបចុកផឹកស៊ីគឺគេមិនអោយយកគ្រឿងផ្ទុះចូលមែនទេក៏លោកកតងបាទអញ្ចឹងប៉ុន្តែនៅស្រុកខ្មែរសម្រាប់អ្នកដែលប្រើប្រាស់អាវុធដែលជាកងកម្លាំងពេលដែលផុតម៉ោងធ្វើការគឺមានសិទ្ធិសៀតចូលគ្រប់កន្លែងទាំងអស់មែនទេលោកកតងបាទនេះហើយដែលងាយការបង្កគ្រោះថ្នាក់ក៏ដូចជាមានគំនុំអីមួយរវាងមិត្តភ័ក្តិអ្នកស្គាល់គ្នាអាចទៅធ្វើឃាតគ្រប់ទីកន្លែងទាំងអស់ដែលតាមហាងផឹកស៊ីតាមហាងជុំជុំមួយចំនួនបាទដូចជាប្អូនស្រីនៅខាងនេះនោះឃើញបាទតាមពិតមិនត្រូវសៀតកំភ្លើងចេញពីផ្ទៃដើម្បីទៅជួបប្រពន្ធពិភាក្សាគ្នារឿងមង្គលការរហូតដល់ឈានដល់បាញ់គ្នាស្លាប់ចឹងទេដូចជា PM នៅក្មេងវ័យក្មេងពាក់សាក់4មិញតាមមិនស្រួលមិនទាន់ដៃចូលសាលាផងលោកកតបាទបាទដោយសារគាត់មិនដឹងថាគាត់មានលុយមានកាក់គាត់សូកប៉ាន់ឬយ៉ាងម៉េចដើម្បីឲ្យមានអាវុធមានសាក់ពាក់ចឹងទៅហឺហាចឹងទៅបាទហ្នឹងហើយទី1ទី2ប្រទេសយើងកំពុងតែមានសុខសន្តិភាពដែលឃើញថាមានការអភិវឌ្ឍរីកចម្រើនខ្លាំងខ្លាមែនទែនបាទចឹងកាលណាដែលមានបកគលមួយចំនួនដែលជាមន្ត្រីរាជការប្រើប្រាស់អាវុធនោះដោយមិនបានគ្រប់គ្រងនៅអាវុធខ្លួនឯងដែលមិនស្គាល់ពីច្បាប់ទម្លាប់ដែលយសំញែងមានរឿងបាញ់បោះតាមហាងនឹងគួរតែមន្ត្រីថ្នាក់លើមើលផងព្រោះថាពេលខ្លះគ្រោះថ្នាក់មែនទែនបាទសូមអរគុណ
បាទអរលោកលោកស្រីប្រិមិត្តឥឡូវនេះដោយសារតែពេលវេលាយើងដល់ទីកំណត់ហើយខ្ញុំបាទជាមួយនឹងលោករដ្ឋាក៏សូមថ្លែងអំណរគុណចំពោះការតាមដានយកចិត្តទុកដាក់នៅក្នុងការផ្សាយរបស់ទូរទស្សន៍ធាន MTV Online នាពេលនេះផងដែរហើយក៏សូមគោរពជូនពរលោកលោកស្រីធ្វើដំណើរប្រកបដោយសុខសុវត្ថិភាពសូមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាខណៈពេលនេះខ្ញុំបាទកតោងជាមួយនឹងលោកការដ្ឋាសូមអរគុណសូមជម្រាបលា